យើងងាកមកបិទបញ្ចប់ព័ត៌មានមួយទៀតនៅសហរដ្ឋអាមេរិកដែរដែលរដ្ឋចំនួន12របស់សហរដ្ឋអាមេរិកបានអនុម័តហាមឃាត់ការព្យាបាលថែទាំសុខភាពចំពោះអ្នកដែលជាអនិច្ចជនដែលកែភេទយ៉ាងហោចណាស់រដ្ឋនៅសហរដ្ឋអាមេរិក12បានអនុម័តការហាមប្រាមថ្មីនឹងច្បាប់ដោយរឹតបន្តឹងការថែទាំសុខភាពដែលបញ្ជាក់ពីGender សម្រាប់អនិច្ចជន ដោយសារតែការព្យាបាលអរម៉ូនការវះកាត់ផ្លាស់ប្តូរនិងការទប់ស្កាត់ភាពពេញវ័យคล้ายជាប្រធានបទវិទ្យាសាស្ត្រចុងក្រោយបង្អស់នឹងបានคล้ายទៅជារឿងនយោបាយនៅសហរដ្ឋអាមេរិកការថែទាំដែលបញ្ជាក់ពីGender ត្រូវបានកំណត់ថាគឺជាការថែទាំសមស្របតាមអាយុចាំបាច់ផ្នែកវិទ្យាសាស្ត្រសម្រាប់សុខុមាលភាពរបស់អ្នកប្រដូភេទសហរដ្ឋអាមេរិកបានមើលឃើញពីការកើនឡើងយ៉ាងខ្លាំងនៅក្នុងប៉ុន្មានឆ្នាំចុងក្រោយនេះនៅក្នុងចំនួនមនុស្
ពេលដែលទៅព្យាបាលដែលដាក់ឈ្មោះមុខរបស់គាត់ហ្នឹងគឺបែបទៅជាស្រីដោយសារតែមានការកែភេទឯជាដើមហើយមាន clinic gender ជាង100បានព្យាបាលកុមារនៅសហរដ្ឋអាមេរិកកើនឡើងពី0នៅក្នុងរយៈពេល15ឆ្នាំចុងក្រោយនេះគឺកើនឡើងខ្ពស់មែនទែនតែម្ដងប្រិមត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីអគុណចំពោះប្រិមត្តទូរទស្សនិកជនដែលតាមដាននិងចំណាយពេលវេលាតាមដាននៅកម្មវិធីអាស៊ីអាគ្នេយ៍យប់នេះតាំងពីដើមរហូតដល់ទីបញ្ចប់ខ្ញុំបាទសូមប្រសិទ្ធពរជ័យជូនលោកលោកស្រីប្រិមត្តទូរទស្សនិកជនជួបតែសេចក្តីសុខនិងសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារនៅក្នុងនេះខ្ញុំបាទសំរណានក្នុងក្រុមការងារសូមអគុណសូមគោរពលា